ស្ដីពុកម៉ែបងប្អូនអរគ្នាបាទមកទៀតហើយបងប្អូនមានកាក់ច្រើនតែអត់ដឹងយកទៅចាយណាមែនទេបងប្អូនតែងទៅចូលម៉ាត់ពេលឲ្យលុយទៅគេអាប់មកកាក់100 200 300 500អីតែងតែគេឲ្យមកឲ្យសំចិត្តសំបានច្រើនបានច្រើនអញ្ចឹងអត់ដឹងយកទៅចាយណាបើយកចាយក្នុងម៉ាត់វាពិបាកគេអាប់មកវិញយើងយ៉ាប់រាប់ឲ្យគេអញ្ចឹងណាបងប្អូនអរគ្នាបាទហើយអញ្ចឹងមើលវីដេអូរបស់ខ្ញុំនេះខ្ញុំនឹងប្រាប់ពីវិធីចាយកាក់ឲ្យបានមកវិញបងប្អូនអរគ្នាបាទអញ្ចឹងបើវីដេអូខ្ញុំយ៉ាងណាតោះទៅតាមដានវីដេអូខ្ញុំអរគ្នាហើយពេលដែលខ្ញុំចេញដើរលេងម្ដងម្ដងគឺខ្ញុំអត់សូវមានគ្នាច្រើនទេបងប្អូនអរគ្នាបាទខ្ញុំដើរតែឯងតែឯងអញ្ចឹងណាតែយើងដើរតែឯងឯងយើងចង់ទៅណាក៏បានវាអត់សូវសប្បាយបន្តិចមែនតែវាសេរីភាពបងប្អូនអរគ្នាបាទបាទពុកម៉ែបងប្អូនអរគ្នាឥឡូវយើងមកដល់ទូហ្គេមរបស់យើងហើយខ្ញុំមកចំណាយលុយទិញកាក់អញ្ចឹងណាបងប្អូនអរគ្នាបាទអឺឆ្លងកលេងក្រោយទៀតបងប្អូនអរគ្នាបាទអញ្ចឹងតោះទៅលេងហ្គេមក្នុងទូទាំងអស់គ្នាតែមានអីគេខ្លះតោះចូលទៅក្នុងជាមួយខ្ញុំទាំងអស់គ្នាបាទហើយទូហ្គេមនេះមិនមែនសម្រាប់តែក្មេងៗបងប្អូនអរគ្នាបាទមនុស្សធំយើងក៏អាចលេងបានដែរបងប្អូនគ្នាបាទយើងធ្វើការយូរហើយអញ្ចឹងយើងចេញរំហែខួរខ្លះទៅទោះតែឯងតែឯងក៏ដោយក៏មានអារម្មណ៍ថាសប្បាយមែនតើបងប្អូនអរគ្នាបាទជាពិសេសសប្បាយមើលទៅស្អាតពេលយើងចូលទៅក្នុងអីយើងចាំការទៀតដកកាក់100 100របស់យើងញាត់ចូលទូហើយយើងធ្វើការចាប់ទឹកកតាតែម្ដងបងប្អូនអរគ្នាបាទប៉ុន្តែតាមតប៉ែហ្មងអាពេលថតមិនដែលចាប់បានទេដល់ពេលអត់ថតទៅចាប់បានឥឡូវចាប់បានកូនទឹកកតាមួយបងប្អូនអរគ្នាបាទខ្ជូតទេអ្នកនរគ្នាបាទអ្នកនរគ្នា fan ខ្ញុំឲ្យតែអ្នកខ្ញុំឲ្យ fan ដែរហ៊ី fan ខ្ញុំអ្នកធ្វើវីដេអូដែរប៉ុន្តែខ្ញុំខ្លាចមនុស្សច្រើនបងប្អូនអរគ្នាបាទឲ្យតែជនជាតិកូរ៉េធ្វើមើលឲ្យតែគ្នាច្រើនគេឈរមើលមកខ្ញុំខ្លាចថាថតអត់កើតប្រយអៀនប្រយពីកន្លែងមិញមនុស្សច្រើនពេកខ្ញុំទៅតែកន្លែងឆ្ងាត់ឆ្ងាត់មួយមើលដាក់បានម្ដៃមួយមើលកាច់ដៃកាច់ជើងហើយលក្ខណៈថាកំហឹងខឹងមេទាំងប៉ុន្មានខ្ញុំត្រូវតែបញ្ចេញនៅក្នុងពេលនេះទាំង មកដៃខ្លាំងដែរបងប្អូនទាំងគ្នាបាទនិយាយទៅដាក់អែមខប់ត្រីមកមើលថាច់ទុំលើកកម្លាំងមើលខ្លួនឯងខ្លាំងចឹងបងប្អូនទាំងបាទអូយដល់ហ្មងបាទបងប្អូនទាំងគ្នាឥឡូវលេងហ្គេមហត់បងប្អូនហត់មែនតើបានរបស់មកតាបមកដែរអូមកតាបហ្នឹងនិយាយទៅច្រើនដែរទៅមើលថាលទ្ធផលតិចតិចលទ្ធផលដែលយើងមានលុយឲ្យអត់ចេះចាយឥឡូវតែផលិតផលតែយើងយកទៅលេងហ្គេមហ្នឹងវាបានអីខ្លះនៅក្នុងកតាបហ្នឹងមកកតាបពេញហ្មងនិយាយទៅដឹងស្អីតខ្លះហើយនេះហើយកាក់យើងនេះអស់លីងហ្មងអស់របបលីងហ្មងវាតមកឲ្យបាទទេដល់ដែរផលិតផលនេះនេះ បានអានេះមួយតែតំណាងនោះតែតំណាងនោះអានេះបានអានេះពីរបានពីរហ្នឹងអានេះអូបាទធំមួយទៀតធំមួយទៀតឈូតតែនេះបាន3ហ្នឹងឯងនិយាយទៅកាក់ប្រហែលជា20000ជាងជិត30000មកទៅបាទប៉ុណ្្នឹងហើយបាន3ហ្នឹងឯងអញ្ចឹងបំផ្លាញលុយតែម្ដងហើយវីដេអូរបស់យើងក៏បានមកដល់ទីបញ្ចប់ហើយមកបងប្អូនទាំងនេះបាទចាំជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតពុកម៉ែបងប្អូនទាំងនេះបាទជម្រាបលាបាទ។